តាក្រុមទស្សនិកជននឹងទស្សនិកជនចូលស្រាក់ទៅបាទបាទនេះគ្រានចាក់ទៅហើយគេរៀបបងដឹងហើយបាទខ្ញុំខោតគាត់ពីរថ្ងៃហើយបាទថ្មីថ្មីដូចគ្នាបាទបាញ់តាដូចគ្នាបាទខាងណាឈ្នះក៏បានបងតាខ្មែរដូចគ្នាបាទអត់មានទស្សនិកជនយើងបាទក្រាក់ផែនដីបាទក៏ទៅលើស្រាក់ទៅបាទអូឈ្មោះសាហាវទេបាទI'm not.
បាត់ហើយ